Thôn xua đây bông ôn sót vài chia tê chá ngày ní đáy nên nhom nhẹ bị bầm bông ôn thọt ở tháng ngày toàn rẻ phò ní bông ôn bàn hạt pran hơi nở chà hạt pran đuổi hơi chà miền triềm mà hộp ở với sầm rạp nhằm bị bật bông ôn hơi nên nhom tháng ngày ní cứ miền mà hộp triềm sầm rạp nhằm bị bật hơi cho bông ôn với chàเป็นประกอบบางปอนน้ำมีนไว้คลาจะโดยมีขยมได้เต้บางปอนไงนี่ฮะไงนี่มีขยมมีไตรจีนบางปอนไตรนี่คือไตรสดายจีนนะบางปอนจะผลักเป็นอย่างนี้ตกตาให้ขยับเริ่มล้างเฟิร์มหอบรอยไงจ้ะไงนี่มีขยมเลียดทอดวิดีโอใจรุมเลยบางปอนตัวสนานเปย์เริ่มจังนะจ้าหายสำหรับปลักนี้คือมีไตรเจียนหายประกัดเพลิงสำหรับอังสัตว์บางโอนใจเรื่องสัตว์บิ้งบะยืงเจียนนะจานยำตื้อดูจิมเซอร์ช่างด้วยอังให้บางโอนจังไงนี่มีขยมประกัดเพลิงอังสัตว์มาดองจานใจเตอประกัดเพลิงตอนมันกัดเงือกพร้อมมีขยมเจียนไตรมนบาได้ติดปลัวเริ่มหลังจับฉะนั้นดำใบหอยน้ำท่วมหอบแต่ดองบางปอนคือเปลือกล้างเติมมีอาหารไปเปลือกยำจังนะไตรเจียนนี่ฮะบางปอนช่วยจ้ากับเปลือกติ้งจุ่มปากจุ่มตัวบางปอนเพชรพอเป็นแต่ใบจุ่มจังnhững nhom ao dùng cắt ngược thành từ bán ăn lớn này cứ đã ăn ấy trong này sạch với cứ nước nhom bắt ban thọt lạ chay dùng lấy bông phô tê trà ngày này miền sạch cô bị đóng sạch ruột nóng bay buồn đông anh trắng á bông phô trà miền ở tây chiên phong sạch ruột sạch cô tịnh trắng tới rồi bài bê bật trà một bê bà này bông phôสำหรับในขยมรอยไงคือปีบากน้องการกนักเฟื่องมหอบางปอนคล้ายยำอังสัตโกอังสัตจรูจังนะหายประคลาติดอังจะอังจำดีจรูจ่ายจีนไตรหรือก็มีไปคลาดเฟื่อจีนนมประจบตึกสำล้อขมายจ่ายบอกว่าจังยำตึกสำล้อขมายนมประจบáจ่ายจังยำในขยมนักเฟื่อใจจำเล็กจูนองค์องตุสนาจ้ะตึกสำลอกเจี๊ยองค์องใหญ่ตึกสำลอกเจี๊ยดูจังยำนำไปจอกบาได้จำเนี่ยขยมเฟื่อนำไปจอกใจรำเล็กจูนองค์องตุสนานำไปจอกใบเงี้ยมันปลาดองจังนะจ้ะใหญ่แต่เรื่องตกนำไปจอกสัตว์ยังขยมบานจะอันมาข่างไงยังขยมปลายวิสันองค์องจ้ะปลายอังโรดอสัตว์นางลางกระหอมช่วยจังนะจ้ะหายกรอนแต่เนียนขยมตะอังเพลียมช่วยบาดไรบางปอนเนียนขยมมันนะเนยจะได้ทมเพื่อจงเพลินในที่นี้เราจะไปจัดดับชนะใหม่บางปอนรับบางปอนคล้านะเนียนขยมเติมสาวกดใจแต่ส่วนเนียนขยมถ่านแจะเหตุấyจงเพลินในที่นี้เพื่อบ้านอยู่ไหมหายกดงอทานเนียนขยมในที่นี้จู้จะหายเนียนขยมชายปรับกอดทาnên nhom nơi phơi nơi tin đi ở mê quạt lục bát thiên nhom á nè quạt miên chật mê ta chấm pua nhom trắng á nè bông ồn trà đời xa ở mà hộp để nên nhom phơi ra ngày nắng trà miên ngành khla miên ọt ngành khla trắng á nè hai rồi một hộp để quạt trong bị xá cứ quạt trong bị xá ấy nên nhom phơi nâng chun quạt bị xá trắng tam một hộp đại quạt cầm măng chà bậc quạt ọt cầm măng tết nên nhom phơi luôn ai chẳng từ ruột nặc phơi chẳng từ hai bên miền nhiều một đầu đó mà hộp buồn pram một anh trắng nên nhom phơi tầm này ai nhỉ bông ôn cha miền ôn khác có quạt liền chuối ăn sạch ăn anh chẳng ngờ trà bên trắng trà mà hộp đại nên nhom phơi nơi tin đi cứ mì còn tha chiếc ngàn nhỏ bông ôn chẳng hói bình chặt quạt hai nên nhom phơi ca nơi tin điสำคัญคือสะอาดตีมุ้ยยัง
ធ្វើម្ហូបមានអនាម័យចាទី2គឺយើងធ្វើម្ហូបចាឲ្យមានរសជាតិឆ្ងាញ់ទី3យើងត្រូវគ្រប់ពេលវេលាម៉ោងធ្វើម្ហូបអញ្ចឹងណាចាដល់ម៉ោងគឺត្រូវតែងើបត្រូវតែធ្វើចាហើយនិយាយរឿងម្ហូបនាងខ្ញុំធ្វើមួយមុខហ្នឹងចាមានទឹកសម្លមួយមុខអញ្ចឹងទៅចាក៏មានសម្លបែបក្រៀមមួយមុខអញ្ចឹងណាបងប្អូនតែនិយាយរឿងទឹកសម្លថ្ងៃនេះនាងខ្ញុំក៏ថតការចែករំលែកបងប្អូនដែរចាការនៅមុខកន្លែងនាងខ្ញុំហ្នឹងចាមានផ្កាកាឡាផ្កាម្លិះចាមានផ្កាបៃក្តាំងចាផ្កាទាំងអស់ហ្នឹងកំពុងតែរីករាយព្រឹកស្រស់ស្អាតដល់នេះខ្ញុំរត់ទៅថតមួយផ្លែតចាដើម្បីឲ្យបងប្អូនចាទស្សនាឲ្យថ្លៃអារម្មណ៍អញ្ចឹងណាចាហើយអ្នកបងប្អូនមានដាក់ផ្កាស្អាតអញ្ចឹងអត់បងប្អូនចានេះគឺធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយទៅតាមផ្ការីកស្រស់ស្អាតអញ្ចឹងចាថ្ងៃនេះដែរហើយនិយាយរឿងផ្ការួចហើយដល់ពេលជិតដល់ម៉ោងទៅផ្សារទៀតហើយបងប្អូនថ្ងៃនេះនឹងខ្ញុំធ្វើម្ហូប5ពេលចាមិនពេលទេមួយថ្ងៃចាហើយត្រូវរកនឹកម្ដងទៀតហើយថ្ងៃនេះដល់ធ្វើម្ហូបអីទេបងប្អូនបានម្ហូបអីចាបងប្អូនថ្ងៃនេះធ្វើម្ហូបអីជួយខមមិនប្រាប់នាងខ្ញុំម្នាក់មួយផងនាងខ្ញុំក៏រកនឹកធ្វើម្ហូបរាល់ថ្ងៃដែរនឹងអាយ៉ានិយាយរឿងធ្វើម្ហូបឥឡូវឆ្អិនល្មមបងប្អូនត្រីចាត្រីសាច់នេះខ្ញុំបានអាំងឆ្អិនហើយចាឥឡូវនេះគឺដាក់នៅក្នុងចានណាបងប្អូនចាបងប្អូនចង់ញ៉ាំអត់ចាចង់ញ៉ាំមកផ្ទះនេះខ្ញុំមកនេះខ្ញុំរៀបជូនបងប្អូនភាសាម្ដងនិយាយនេះខ្ញុំបាយមកមើលបាយអារម្មណ៍បងប្អូនមកទស្សនាមាត់ទន្លេម្ដងចាទឹកបញ្ចៀនត្រីហើយថ្ងៃចាប់ផ្ដើមរះផុតពីចុងព្រៃហើយបងប្អូនចាថ្ងៃនេះថ្ងៃរះរៀងមិនសូវក្រហមទេចាហើយព្រឿងអញ្ចឹងណាបងប្អូនទេសភាពនៅមាត់ទន្លេត្រជាក់ល្ហឹមបងប្អូននិយាយពីចំនួនទន្លេពេលខ្យល់បក់មកខ្យល់បក់លហើយលហៀចាត្រជាក់បងប្អូននៅទីនេះមានអារម្មណ៍ល្អហើយធ្វើឲ្យយើងមានសុខភាពល្អទៀតណាចាទេសភាពនៅទីនេះបងប្អូនចូលចិត្តអត់ចាបើចូលចិត្តមកលេងនាងខ្ញុំមកនៅមាត់ទន្លេជ្រៃធំចានាងខ្ញុំផ្ទះនាងខ្ញុំនៅជាប់មាត់ទន្លេតែម្ដងបងប្អូនចាទេសភាពស្រស់ស្អាតណាមានដាំផ្កាមួយផើងពីរផើងតុក្រន់លម្អផ្ទះអញ្ចឹងណាបងប្អូនទេសភាពស្រស់ស្អាតមិនចង់ដើរចាញ់ទេឥឡូវនេះដល់វគ្គមកលាយរត់មកលាយនាងខ្ញុំទៅទិញម៉ាំបងប្អូនចាឥឡូវនេះម៉ាំហ្នឹងគឺរៀងប្រៃបន្តិចនាងខ្ញុំបន្ថែមជាមួយស្ករបន្តិចខ្ចីបន្តិចអញ្ចឹងណាដល់ពេលទៅច្បល់ម៉ាំនឹងឲ្យចូលគ្រឿងអញ្ចឹងណាបងប្អូនហើយពេលព្រឹកហ្នឹងអាំងត្រីសាច់ជ្រូកហ្នឹងមានម៉ាំហ្នឹងជាមួយដែរចាហើយម៉ាំគាត់ហ្នឹងគឺ1គីឡូគាត់លក់1គីឡូ10000ថ្ងៃនេះនាងខ្ញុំទិញម៉ាំកន្លះគីឡូយកមកញ៉ាំចានិយាយពីរសជាតិម៉ាំវិញណាបងប្អូនញ៉ាំទៅស្រួយខ្ញោកនិយាយពីរសជាតិថែមគ្រឿងដល់បន្តិចទៅរសជាតិវិញឆ្ងាញ់មែនតើបងប្អូនចាឆ្ងាញ់រយៈពេលនេះបងប្អូនពេលដែលភ្លៀងបាន1មេ2មេមកផ្ការីស្រស់ស្អាតណាបងប្អូននិយាយថាការកន្លះបតង$10 $15អីចឹងណាចាយើងតាំងផ្ទះយើងទៅរៀបបតងយើងចំណេញលុយហើយពេលនេះនាងខ្ញុំថតការសុកចាបាយទៅមើលមាត់ទន្លេឃើញបងប្អូនយើងកំពុងតែរកត្រីបងប្អូននេះគាត់ដាក់មងនៅមា
តលេចឹងណាមានអ្នកជីទុកជីអីចឹងដែរនេះខ្ញុំថតឲ្យបងប្អូនទស្សនាបែបប្លែកចឹងណាចាពីព្រោះបងប្អូនខ្លះគាត់នៅទីក្រុងបងប្អូនខ្លះគាត់នៅប្រទេសគេដូចនៅអាមេរិកឬប្រទេសនានាចឹងគាត់ដែលបានទស្សនាវីដេអូនេះចឹងនឹងខ្ញុំក៏ថតចែករំលែកនៅវីដេអូចំណីអារម្មណ៍ប្លែកចឹងទៅចាជូនបងប្អូនទស្សនាចាពីព្រោះពេលបងប្អូនបានឃើញវីដេអូនេះហើយបងប្អូនក៏មានអារម្មណ៍ថារីករាយអញ្ចឹងណានាងខ្ញុំថតចែករំលែកបងប្អូនបែបវីដេអូប្លែកបងប្អូនទស្សនាហើយសប្បាយចិត្តដែរទេចាហើយនាងខ្ញុំក៏សប្បាយចិត្តដែរដែលបានចែករំលែកនៅវីដេអូទាំងអស់នេះចានាងខ្ញុំក៏សូមអរគុណច្រើនសម្រាប់ការចូលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ចានាងខ្ញុំសូមជូនពរបងប្អូនសូមឲ្យមានសុខភាពល្អចាកុំភ្លេចជួយ like ជួយ share ជួយចុចសញ្ញាកណ្ដឹងឬសញ្ញា subscribe ជូននាងខ្ញុំផងដើម្បីទទួលបាននៅវីដេអូថ្មីពីនាងខ្ញុំរាល់ថ្ងៃចាអរគុណច្រើនបងប្អូនជម្រាបលាជួបគ្នានៅវីដេអូថ្មីម្ដងទៀតចាតាំងពីទៅព្រលឹមឡើងសัตว์យំសัตว์យំឲ្យទៅចាច់បងប្អូនហើយមានអ្នកនេសាទត្រីទៀតអ្នកឃើញបងប្អូនខ្ញុំជ្រុងបាយបងប្អូនទាំងអស់គ្នាសុខសប្បាយជួបគ្នាចានៅទស្សនវិជ្ជាថ្មីប្លែកចម្លែកអារម្មណ៍ជូនបងប្អូនចាជាបន្តបន្ទាប់នៅក្នុងវីដេអូស្រីផាតម្ហូបឆ្ងាញ់នេះចាអរគុណច្រើនបងប្អូនចែករំលែកបងប្អូនទស្សនា